យ៉ាងដែលតារសាយើងបេះល្មុតហើយយើងយកមកលាងទឹកនៅក្រោមដើមល្មុតចឹងហ្មងតែបើសិនជាបានបេះល្មុតអីយកញ៉ាំភ្លាមភ្លាមហ្មងយើងបាច់យកទៅបន្ទុំបេះភ្លាមញ៉ាំភ្លាមល្អហ្មងមានអីអឺជាជនយើងមួយចំនួនពេលដែលគាត់ទិញល្មុតទុំគាត់ជួយគិតល្មុតបន្ទុំបេះពីដើមយកទៅបន្ទុំហើយគាត់ទិញយកទៅញ៉ាំតែជាជនយើងមួយចំនួនទៀតគាត់ជួយគិតរបស់ទុំដើមហើយបើចង់ញ៉ាំតែខ្ញុំនាំទៅបេះហើយដើរសៀតទៅដើរច្បាច់ទៅណាទុំញ៉ាំទៅពងគួយមើលនេះមានទំនងទំនងដើរទៅបេះញ៉ាំហ្មងតែបេះយកច្រឡំបើហក់អត់ស្ទាបអត់ដឹងកតុំទេព្រោះល្មុតពិបាកមើលបន្តិចនឹងឯរ៉េណូយើងលឿនលឿនលឿនណាអាងយកទៅបន្ទុំហើយនឹងតិចទៀតចង់បង្ហាញពីរបៀបធ្វើតណាប់ល្មុតឲ្យរ៉េណូឯងឃើញហ្នឹងណាទៅទៅប្រមូលផលល្មុតហត់ណារសាត្រូវប្រឡាក់ជាប់ប្រឡាក់អីលាងដៃលាងអីឥឡូវត្រូវមកលាងវាទឹកទី2ទី3ទៀតនេះអេរ៉េណូការងារអីដែលថាមិនហត់នោះខ្ញុំនិយាយលេងតាហត់សំខាន់យើងបានលុយហ្នឹងហើយនេះពេញរ៉េណូលើកយកចាក់កញ្ឆែងធំហើយអង្គយកមកវិញតកាហ្វេជិតយើងហើយល្មុតដល់គេលាងទឹកទី3ទី4ហើយអញ្ចឹងណាគេចិត្តសម្បកស្អាតសិនបងមកយើងជិះស្ដាងស្ដាងអញ្ចឹងហ៎ពេលដែលយើងឈូសស្ដាងស្ដាងហើយអញ្ចឹងគឺយើងយកទៅត្រាំទឹកអំបិលពីទឹកហើយចាំបាច់ត្រាំទឹកអំបិលទៅអីកាលណាតើជាផ្អែមផ្លែឈើផ្លែកដោលគឺយើងត្រូវលួចអំបិលខ្លះដើម្បីឲ្យផ្អែមកាន់តែមុតបន្ទាប់មកយើងស្រង់មកយកសំដិលហាលថ្ងៃឲ្យស្ងួតយើងយកទៅឆឹងជាមួយស្ករឆឹងមួយស្ករហើយគឺយើងយកទៅហាលថ្ងៃបន្ទាប់ពីយើងកោសស្ករឬកឆឹងស្កររួចគឺយើងយកមកហាលសម្ដិលរយៈពេល3ថ្ងៃហើយយើងត្រូវមានសំណាញ់មានថង់អីគ្រប់ចិត្តដើម្បីអនាម័យហើយយើងហាលរយៈពេល3ថ្ងៃហ៎ហើយញ៉ាំអា3ថ្ងៃតើញ៉ាំបានទេតែញ៉ាំបានទេហាលស្ងួត3ថ្ងៃអាចដាក់ប្រអប់ដាក់កៅអីលក់បានដែរសំភ្លក់មួយណាភ្លក់អើងហាងមកឲ្យភ្លក់តើលើកទី1បានភ្លក់ទៅណាប់ល្មុតមិនដែររសជាតិវារៀងផ្អែមតែចុះតិចតិចហើយមានអារម្មណ៍មានរសជាតិជូរជូរទេហ្នឹងហើយមិនជូជូយងអើតែយើងច្បាច់យីវិញពើព្រោះអ្នកខ្លះក៏ចុចផ្អែមឬផ្អែមមុតអ្នកខ្លះទៀតក៏ចុចជូអែមចាប់តិចតិចអញ្ចឹងហើយយើងធ្វើឲ្យច្រើនមុខទៅសំភ្លុតទៀតហាមកភ្លុតទៅមកទៅក៏វិញគេដាក់នេះតាមដងផ្លូវហ្នឹងអ្នកខ្លះគេចង់ទុកមួយថ្ងៃពីរថ្ងៃគេយកអាចាស់ចាស់រឹងរឹងហើយអ្នកខ្លះគេចង់ញ៉ាំភ្លាមភ្លាមគេយកអត់ទុំអូនេះល្អល្អហ្នឹងអានេះអាចាស់ទុកពីរថ្ងៃបន្ទុំពូចលមតាលីនេះបន្ទាប់ពីយើងហាស្ងួតរយៈពេល3ថ្ងៃហើយយើងដាក់ក្នុងប្រអប់ក្នុងកែវបែបនេះដាក់លក់ទៅហើយដាក់នៅកន្លែងវិធ័យដងផ្លូវហ្នឹងទៅមានអ្នកខ្លះគេជិះឡានចេញចូលឆ្លងកាត់ទៅយកមកគាត់ចង់ញ៉ាំលមុតក៏ទិញលមុតចង់ញ៉ាំដំណាប់លមុតក៏ទិញដំណាប់លមុតហើយមកកំប៉ុងហ្នឹងតម្លៃម៉ាដែរសា7000 7000ណាអូខ្ញុំគិតថាមកកំប៉ុងនេះប្រហែលជាមានលមុតច្រើន3ទៅ4ផ្លាំងនេះហ្នឹងហើយចំណេញច្រើនណាស់ហីរ៉េណូឥឡូវយើងគិតមើលនេះផាត់ថ្លៃកំប៉ុងថ្លៃស្ករថ្លៃអំបិលហើយយើងត្រូវធ្វើ53ថ្ងៃទៀតអញ្ចឹងទៅគេត្រូវតែលក់រៀងថ្លៃតិចហើយហើយណាមួយកសិករនៅនេះគាត់មានភាពវៃឆ្លាតណាព្រោះថាគាត់មានចកាល្មុតហើយអញ្ចឹងទៅគាត់មិនលក់តែផ្លែល្មុតស្រស់ទេគាត់ត្រូវឆ្នៃធ្វើជាដំណាប់ឬអីទៀត
ទោះបីគេមិនញ៉ាំលមុតស្រស់គេញ៉ាំត្រណាប់គេញ៉ាំត្រណាប់ខ្លះគេញ៉ាំអាចមិនបានហើយយើងលោកបាត់ទាំងអស់ហើយណូតែបែរលមុតទុំពីណាខ្ញុំ